ម្ដេចក៏ផ្លឹងចិត្តឆាប់រហ័នម្លេះស្ងួនពីអង្គវរដូចជាកំផ្លែងបងលែងខ្វល់ពីអូនបែរសាច់អង្គអូនស្ងួនថាមិនសាំងសំបងថានេះស្អីយើងត្រូវចប់គ្នាតក់ស្លុតនៅក្នុងអារម្មណ៍សង្សារថ្មីរបស់បងជាមនុស្សប្រដូចគ្នាអតីតសង្សារចាំងខ្ញុំបែរស្រឡាញ់បរំដូចគ្នាទៅវិញឃើញច្បាស់ហើយធ្វើឲ្យខ្ញុំចង់ចាញ់ហើយលែងចាញ់សែនហួចិត្តពេកក្រៃនឹកថាបងចាក់ចោលស្មួនទៅស្នេហ៍ស្រីថ្មីមិនស្មានសង់ថាបងក្បត់ដងដៃសាងស្នេហ៍ថ្មីនឹងប្រដូចគ្នាឡើយThank you.
Grupo.